กะเทินนาเตียนบ่มกะเทินนาเตียนชีพิธีบนมูยังท้องขนมประปุทธศาสนาได้เปรสมาสัมพุทธอนุญาตอภิโขสังดำใบกระกรงกะเทินជាកហបតីជីវៈដែលពុទ្ធបរិស័ទໄວប្រកេនអាស្រ័យហេតុនេះយើងខ្ញុំជាអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់រួមគំនិតផ្ដួចផ្ដើមប្រារព្ធធ្វើពិធីបុណ្យកឋិនទាននេះឡើងដើម្បីໄວប្រកេនព្រះសង្ឃដែលគង់ចាំព្រះវស្សានាវត្តសិរីវឌ្ឍនារាមភូមិភ្នៅស្ថិតនៅភូមិភ្នៅឃុំស្នាមព្រះស្រុកបាកានខេត្តពោធិ៍សាត់តាមពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិសូមគោរពនិមន្តនឹងអញ្ជើញព្រះថេរានុថេរៈគ្រប់ព្រះអង្គទ្រង់អាយុដំលោកជំទាវលោកអុកញ៉ាលោកលោកស្រីឧបាសកឧបាសិកានិងសិស្សានុសិស្សទាំងឡាយចូលរួមអនុមោទនាក្នុងកម្មពិធីបុណ្យនេះឲ្យបានច្រើនដេះដាស់តាមលទ្ធភាពនិងសទ្ធាជ្រះថ្លាកម្មវិធីបុណ្យពេលល្ងាចនិងរាត្រីថ្ងៃសៅរ៍8កើតខែកដិកឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី24ខែតុលាឆ្នាំ2020វេលាម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយទទួលទានភោជនាហារបន្ទាប់មកវេលាម៉ោង5ល្ងាចប្រពធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តិសូត្រនិងស្ដាប់ការផ្ដល់អាវ៉ាតដែលសម្ដែងដោយ1ព្រះភិក្ខុធម្មសរណោបារសាគង់នៅវត្តសុវណ្ណជលសារុក្ខារាមហៅវត្តបាឡាំងពីសាមណេរធម្មបាឡោជឿនវណីជាធម្មបរិយាយតាមប្រព័ន្ធ Facebook និង YouTube 3សាមណេរវជិរបញ្ញោគីមតុងជាធម្មសង្វេកតាមការ Live ក្នុងប្រព័ន្ធ Facebook បន្ទាប់អំពីការសម្ដែងប្រធោះត្រូវបានបញ្ចប់និងមានកម្មវិធីដង្ហែព្រះបរមពោធិព្រឹក្សបូជាប្រទីបនិងគ្រឿងសក្ការៈផ្សេងៗថ្វាយចំពោះព្រះពុទ្ធជាបរមគ្រូរួចផ្សាយមេត្តាធម៌ជាកិច្ចបញ្ចប់ក្នុងរត្រីការនឹងរីករាយតាមសេចក្តីជ្រះថ្លារៀងរៀងខ្លួនកម្មវិធីពេលព្រឹកនិងពេលដង្ហែថ្ងៃអាទិត្យ9កើតត្រូវនៅថ្ងៃទី25ខែតុលាឆ្នាំ2020លោកអរុណតេឈានចូលមកដល់ម៉ោង 6:00 នាទីព្រឹកប្រគេនយគូចំពោះព្រះសង្ឃម៉ោង 8:15 នាទីសម្ដែងព្រះធម៌ទេសនាក្រាប2ដែលទទួលនិមន្តសម្ដែងដោយព្រះអង្គគ្រូអនុគុណចន្ទមង្គលោសុនចនឿននិងព្រះអង្គគ្រូខន្តបយោគ្រូចសុភ័ក្របន្ទាប់មករៀបចំផតតាហាប្រកែងព្រះសង្ឃក្នុងពេលថ្ងៃត្រង់លុះម៉ោង1រសៀលដង្ហែប្រតិសិនព្រះវិហារ3ចំនិងប្រកែងព្រះវិខុសង្ឃក្រាក្រមជាកិច្ចបញ្ចប់នៃបុណ្យកឋិនទានអ្នកផ្ដាំបុណ្យអាចារ្យគណៈកម្មការនៃវត្តសិរីវឌ្ឍនារាមភូមិភ្នៅនិងពុទ្ធបរិស័ទគ្រប់ទិសទីទាំងឡាយគណៈអាភិបសូមបញ្ជាក់ចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គក៏ដូចជាញាតិញោមជាពុទ្ធបរិស័ទនៅទីឆ្ងាយដែលមានចិត្តចង់មកចូលរួមថ្ងៃបុណ្យកឋិនទាននៅវត្តសិរីវឌ្ឍនារាមភូមិភ្នៅស្ថិតនៅភូមិភ្នៅឃុំស្នាមព្រះស្រុកបាកានខេត្តពោធិ៍សាត់អញ្ចឹងញាតិញោមបើញាតិញោមជើញមកពីរាជធានីភ្នំពេញគឺខ្លងទ្វារវត្តនៅខាងស្ដាំដៃហើយនៅទល់មុខកន្លែងអិតចាយកន្លែងគេទិញអិតចាយព្រោះហើយសម្រាប់ញាតិញោមក៏ដូចជាកណ្ដាលលោកម្ចាស់និមន្តនឹងជើញមកពីខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យខ្លងទ្វារនៅខាងឆ្វេងដៃព្រោះហើយផ្លូវដែលចូលមកកាន់វត្តសិរីវឌ្ឍនារាមភូមិភ្នៅគឺចម្ងាយ7គីឡូម៉ែត្រខ្ញុំប្រកាសអាត្មាភាពសង្ឃឹមថាកណ្ដាលកូនចាស់និងញាតិញោមជាពុទ្ធបរិស័ទអញ្ជើញចូលរួមនៅក្នុងថ្ងៃបុណ្យកឋិនទាននេះឲ្យបានច្រើនកុះកតាមលទ្ធភាពនិងសេចក្តីជ្រះថ្លាសូមអរព្រះគុណនិងអរគុណសូមអនុមោទនា